13ចោះឲ្យចាស់រតនារៀបរាប់បន្តិចដោយសារយើងពីមុនមកយើងត្រៀមហ្នឹងប៉ុន្តែដល់ថ្ងៃចុងក្រោយអីអញ្ចឹងអ្វីដែលត្រៀមហ្នឹងអ្វីដែលយើងមើលឃើញគូប្រកួតយើងយ៉ាងម៉េចដែរការត្រៀមនៅការប្រកួតការត្រៀមប្រកួតដែរហ្នឹងមើលដៃគូរបស់ខ្ញុំគឺការដោតសំខាន់គឺកម្លាំងកម្លាំងបាទកម្លាំងធ្វើផ្លូវខាត់កម្លាំងព្រោះបើពីការវាយដៃគូខ្ញុំគាត់មានផ្លែខ្លីអញ្ចឹងគាត់ខ្ញុំមើលវីដេអូគាត់គាត់ចំណាយតែដៃឆ្វេងខាងដៃខាវហ្នឹងហើយហើយនឹងពីប្រវត្តិសាស្ត្ររបស់គាត់គឺច្បាប់ច្បាប់បាទអញ្ចឹងខ្ញុំត្រូវហាត់ត្រូវត្រៀមកម្លាំងឲ្យខ្លាំងដើម្បីទប់ស្កាត់ការចាប់របស់គាត់ហើយនឹងរើមើលមកវិញហើយនឹងវាយអញ្ចឹងគឺយើងត្រូវប្រើច្រើនយើងត្រូវចេញច្រើនពីគេអញ្ចឹងត្រូវការកម្លាំងឲ្យខ្លាំងឃើញកពុះកពោដូចខុសគ្នាឆ្ងាយគិតថាវាជាប្រយោជន៍ឬអត្ថប្រយោជន៍យើងនៅពេលតែគូប្រកួតនឹងទៀបយើងចឹងសម្រាប់វាយគុណខ្មែរការគេទៀបជាងជាប្រៀបរបស់យើងមួយដែលអូសម្រាប់ MMA គឺគេកំណត់ទៀបគួរគឺមានជំនាញក្បាច់ផ្សេងបាទបាទគេទៀបមិនតែគេជំនាញច្បាប់គេចូលចាប់ខ្លួនចឹងតែខ្លួនគេទៀបគេចេះគ្រប់គ្រងគេទុកយើងវែងមិនប្រកាសថាយើងនៅក្រោមបាទខ្លាំងជាងគេអញ្ចឹងបើថាវាយសេរីវិញបើគេទៀបខាត់នេះខ្លួនយើងលើដល់វាយទៀបបាទហើយយើងមានទៀបរួចច្រើនផ្លែយើងចេញវែងបាទមុនការប្រកួតនេះយើងមានអារម្មណ៍ថាខ្លាចបារម្ភឬថាផ្លត់ស្នៀតអីចូលក្លេគេឲ្យយើងបោះចេញអីទេសម្រាប់ការពេលខ្ញុំឃើញដៃជួបឬពេលគេគូដៃគូខ្ញុំមើលវីដេអូគាត់ចំណុចដែលខ្ញុំបារម្ភគឺកម្លាំងបាទគឺកម្លាំងព្រោះខ្ញុំត្រូវការកម្លាំងច្រើនដើម្បីវាយចេញហើយនឹងការពារបាទមានក្បាច់ណាដែលយើងគិតថាអាចនឹងធ្វើឲ្យគូប្រកួតបោះបង់មុនការប្រកួតទឹកទី1ទឹកទី2អីមកដល់ពេលសម្រាប់ខ្ញុំទាត់កាត់គាត់កាត់បាត់ចូលពេលបាត់ចូលត្រង់អត់គាត់បើកទេព្រោះថាតែយើងវាយមនុស្សពួកយើងត្រូវថាលើកជើងបើកជើងឲ្យខ្ពស់តិចដើម្បីបើកផ្លូវពួកដើម្បីទាត់តែខណៈយើងទាត់មនុស្សទៀតឲ្យគេជំនាញក្រាំភ្លេងតែច្បាប់ហ្នឹងយើងត្រូវទាត់កាត់ដើម្បីកុំឲ្យគេមានឡងចូលមកត្រង់បាទអូគេបោះតាមតែបោះត្រង់ទៅអាចយល់បាទអញ្ចឹងយើងតែហាត់គាត់អាហ្នឹងខ្ញុំអាចថាបើគេព្យាយាមចូលមកខ្ញុំទាត់កាត់ទៅមកហើយទៅបើហាត់ត្រូវអាចទៅច្រើនហើយមួយទៀតគឺខ្ញុំព្យាយាមនឹងចេញកម្លាំងដៃច្រើនពួកគាត់ផ្លែខ្លីហើយខ្ញុំមិនដឹងថាមកគាត់រឹងទៅកណ្ដាប់ដៃស្រាលខ្លួននេះអញ្ចឹងខ្ញុំគឺព្យាយាមវាយបើថាវាយទៅកណ្ដាប់ដៃវាយទៅគាត់ចូលឲ្យស្រត់អញ្ចឹងមានឡើងមានទឹកចិត្តវិធានការបាញ់បាច់គាត់ចុះកែងខ្លីអាចជាចំណុចចម្បងរបស់យើងនៅពេលដែលយើងគិតចាប់ខ្លួនបាទកែងខ្លីវាជាចំណុចមួយល្អដែរសម្រាប់វាយតើសម្រាប់ពួកចាប់វាយ MMA វាច្បាប់វាលឿនអញ្ចឹងកែងកាលណាយើងវាយយើងត្រូវចូលគៀកដៃគូអញ្ចឹងយើងមានឱកាសភាគច្រើនឲ្យដៃគូចាប់យើងអញ្ចឹងបាទចាប់យើងនេះវាអាចបាទអាហ្នឹងពេលអាកែងពេលដែលយើងនៅពីលើគេយើងអាចវាយល្អហើយនៅពេលដែលគេរុលមកយើងអាចបុកកាត់អាហ្នឹងគឺចំណុចល្អបើថាយើងចូលទៅវាយបាត់កែងសត់សត់អាហ្នឹងសម្រាប់ច្បាប់គេអាចមុជចាប់ស្រួលជាងដៃអូបាទ
បញ្ជាក់ជារួមទិញមកដល់ពេលសរុបទាំងអស់ហ្នឹងមានសង្ឃឹមប្រមាណដែរមុនការពួនសម្រាប់ឲ្យទេសនិកជនរបស់ខ្មែរយើងបើនិយាយខ្ញុំនិយាយតាមពីដើមថាខ្ញុំជួយចិត្តឲ្យកម្លាំងចិត្តខ្លួនឯងចាំខ្ញុំតែចំណឿ 100% នឹងយកឆ្នាំវាដៃគូអឺតួការប្រកួតអឺខែកមុខនោះវាប្រែពេលខាងមុខនោះវាប្រែព្រោះជាដៀបមិនក៏ដោយក៏ខ្ញុំទទួលយកដែរតែសម្រាប់ពួកខ្ញុំគឺខ្ញុំឲ្យកម្លាំងចិត្តខ្លួនឯងតាមខ្ញុំនឹងយកឆ្នាំដៃគូ 100% គឺដើម្បីយកជ័យជំនះត្រឡប់ទៅវិញគឺថាពីប្រកួតចុងក្រោយបងវាយដៃគូត្រឡប់ទឹកពីរទាំងអស់អញ្ចឹងប្រកួតនេះបងចង់បន្តសាងប្រវត្តិឈ្នះទឹកពីរទៀតយ៉ាងណាសម្រាប់ខ្ញុំដូចគ្នាអញ្ចឹងពេលណាពេលខ្ញុំប្រកួតចូលទឹកទី1បើខ្ញុំស្ទង់ដឹងថាខ្ញុំអាចអឺតាំងហើមឺកម្លាំងខ្ញុំអាចវាយទៅដៃគូសឹកអាចស្រុតខ្ញុំនឹងជាយឹមវាយឲ្យឡើយចប់ទឹក3ហ៎បាទតែបើកម្លាំងខ្ញុំវាហើយនឹងការវាយរបស់ខ្ញុំនឹងដៃគូគេអឺវាអាចដូចការគិតរបស់ខ្ញុំខ្ញុំនឹងជាយឹមវាយតោះ3ទឹកអឺបើសិនមកឈ្នះប្រកួតនេះវ៉ាន់គេមានសន្យាអីជាមួយយើងថាផ្ដល់ឱកាសឲ្យផ្សេងទៀតខ្ញុំអត់ទាន់ដឹងដែរបងបាទវាបាទតែគាត់ប្រាប់គាត់អីតែចំណុចសំខាន់បើយើងឈ្នះយើងមានវាសវាកម្រិតមួយទៀតបាទអូខេជាគេសម្រាប់របស់សំណងយើងចាំបើគេមុនគេចាប់គូគេសាបន្តគេតេះមើលយើងតេះអីដើម្បីឲ្យយើងតែមិនប្រម៉ូទយើងព្រោះឥឡូវឃើញខាងគាត់គេប្រម៉ូទច្រើនលើវីដេអូមកអីចឹងគាត់ថាបើយើងឈ្នះវាល្អជាងចាំពេលរតនាបញ្ជាក់ថាចង់បានខ្សែក្រវ៉ាត់រង្វាន់ឆាំពីនហើយបើសិនជាគាត់បើយើងឈ្នះលើកម្រិតនៃការដកអាណានិគមវិធីមែនទេគាត់នៅឆ្ងាយតវាអាចវាអាចមិនមែនគៀកមែនតើខ្ញុំមិនដឹងដែរតែវាអាចមានឱកាសអញ្ចឹងគាត់ថាគាត់ថាបើយើងឈ្នះទៀតខ្ញុំវាអាចមានឱកាសច្រើនបាទចំណការពូនវាសំខាន់សម្រាប់រកកម្លាំងទៅបាទខ្ញុំមិនទៅបដោតសំខាន់ពេកទេខ្ញុំឲ្យថាយើងវាធ្វើឲ្យខ្លួនយើងវា stress អូបាទធម្មតាគឺយើងតាមចិត្តថាចង់ធ្វើឲ្យមួយដល់គោលដៅហើយតែបើយើងខកខានទៅវាពេកឬក៏បដោតអារម្មណ៍ទៅខ្លាំងទៅវាពេកវាធ្វើឲ្យរាងកាយរបស់យើងវាមិនធ្លាប់មាន experience ហ្នឹងចាំខ្ញុំថាធ្វើឲ្យតែខ្ញុំធ្វើទៅបានហើយនឹងគាត់ថាប្រែនឹងឲ្យអ្វីដែលខ្ញុំធ្វើអស់ពីអ្វីដែលខ្ញុំធ្វើបាទខ្ញុំក្រោយបងមានវាពេចអីផ្ដាំទៅអ្នកគ្រប់គ្រងបាទជាចុងក្រោយបាទសូមអរគុណដល់បងសាព័ត៌មានដែលចង់មកយកព័ត៌មានផ្ទាល់នៅបងគាត់នេះហើយក៏សូមថ្លែងអរគុណដល់បងប្អូនតាមបណ្ដាញ Facebook ដែលបានផ្ញើសារគ្រប់គ្រងនិងលើកទឹកចិត្តឲ្យខ្ញុំបានប្រគួតឲ្យបានជ័យជំនះនិងអរគុណដល់ team របស់ខ្ញុំទាំងអស់ទាំងIF Fitness Heart The Boxing ទាំងអស់ដែលបានជួយជួយថា support ហើយនិង control ហើយនិង Keep Sex គឺ Fight for Cambodia Fight for Myanmar និង Fight for Good ដែលជួយតាមជួយ sponsor ខ្ញុំរហូតការប្រកួតប្រកបបាទអរគុណបាទអរគុណ